there. Subscribe to my channel. And also press បាទអញ្ញាតគបទួប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official New ទៀតហើយបាទសំលេងនៅអត្ថបទដ៏ស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់តើអត្ថបទទី1ដោយសារតែជំងឺបាក់ទឹកចិត្តបារម្ភម្នាក់សម្រាប់ចិត្តគិតខ្លីបញ្ចប់ជីវិតខ្លួនឯងបន្សល់ទុកត្រឹមតែពីមាត់យ៉ាងខ្លីបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាបរិះវ័យក្មេងសង្ហាមតៈມັນគួរណាកាត់ខ្លែងបែបនេះបាទតាមមូលហេតុអីទៅបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2ចោលចិត្តសឿងចូលលួចរថយន្តម៉ាក់ Ford ដែលម្ចាស់គេបញ្ឆេះទុកចោលហើយបានសមត្ថកិច្ចខាត់ខ្លួនជាប់អញហេតុអីបានជាបញ្ឆេះរថយន្តទុកចោលហើយធ្វើប្រហែលបែបនេះបាទនេះសំណាងហើយបាទចាប់បានបញ្ចាប់អត់បានទេមិនដឹងថាបើកទៅដល់ណាបាទចង់បានរបស់គេបែបនេះឥឡូវនេះអស់លក្ខហើយបើចឹងប្រិញ្ញិតយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅដោយសារតែជំងឺបាក់ទឹកចិត្តបរិមម្នាក់បានសម្រេចកាត់ខ្លីបញ្ចប់ជីវិតខ្លួនឯងបន្តទុកត្រឹមតែពាក្យពីមាត់យ៉ាងខ្លីថាបើយោងតាមគណនី Facebook មួយដែលមានឈ្មោះថា Mr. សៅបានសម្ដែងនៅក្តីរន្ធត់ចិត្តជាខ្លាំងបន្ទាប់ពីទទួលនៅដំណឹងដ៏អកុសលដែលបរិមម្នាក់នេះត្រូវជាប្អូនប្រុសបានសម្រេចបញ្ចប់ជីវិតកាលពីថ្ងៃទី3ខែមករាឆ្នាំ2023ដោយសារធ្វើអត្តឃាតចងកសម្លាប់ខ្លួនបានបន្សល់ទុកនៅខ្លឹមសារយ៉ាងខ្លីនៅលើទំព័រ Facebook របស់ខ្លួនថាលាហើយចំពោះមូលហេតុនៅមិនទាន់មានការបញ្ជាក់ឲ្យដឹងពីសាច់ញាតិនៅឡើយទេក្នុងនោះដែរប្រភពខាងលើបានបង្ហោះសាររៀបរាប់ទាំងអឡោះអឡៃថាមិនអស់ចិត្តមិនយល់ស្មានមិនដល់បន្ទាប់ពីអង្គុយកត់ជាច្រើនម៉ោងពេលនេះយល់ហើយយល់ពីអារម្មណ៍មួយនេះមានសម្ពាធជាច្រើនវាពិតជាពិបាកណាស់មានអីខ្វះអីមិនដែលនិយាយរកបងទេពេលនេះអស់ពេលហើយសោះត្រឹមតែស្បែកជើងដែលឯងយកមកទុកឲ្យបងវិញហើយក៏ចាក់ចេញដោយគ្មាននិយាយស្ដីអ្វីទាំងអស់សូមឯងទៅឲ្យបានចុះណាប្អូនប្រភពពីបងប្រុសដែលមានគណនី Facebook ឈ្មោះថាប្រូធីបានលើកឡើងយ៉ាងដូចនេះថាបងទៅចោលម៉ែឪនិងបងប្អូនហើយមានតែពាក្យសោកស្ដាយណាស់បងអើយបងបងស្លូតណាស់បងមិនដែលនិយាយជាមួយអ្នកណាទេប្រហែលគាត់កើតជំងឺបាក់ទឹកចិត្តហើយប្រិមិត្តនេះគឺតាក់ទងនឹងយុវជនវ័យក្មេងម្នាក់បានធ្វើអត្តឃាតលោតទឹកបាទសម្លាប់ខ្លួនឯងបាទសង្ស័យតែជំងឺបាក់ទឹកចិត្តណាបាទមិនដឹងថាជំងឺស្នេហាឬក៏ជំងឺវិបត្តិវិបត្តិហិរញ្ញវត្ថុគ្រួសារអីនោះទេអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតចៅចិត្តសឿងចូលលួចរថយន្តម៉ាក់ Ford ដែលម្ចាស់គេបញ្ឆេះទុកចោលត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនខាត់បន្ទាយមានជីចៅចិត្តសឿងលួចរថយន្ត Ford បើកធ្លាក់ប្រឡាយត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីវេលាម៉ោង 10:30 នាទីយប់នៅថ្ងៃទី5ខែមករាឆ្នាំ2023នៅសង្កាត់អូរឫស្សីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបើយោងតាមរស្សនីអាចសៅសារឿនអធិការនគរបាលក្រុងប៉ោយប៉ែតបានឲ្យដឹងថានៅវេលាម៉ោង 6:30 នាទីព្រលប់នៅថ្ងៃទី5ខែមករាឆ្នាំ2023នៅចំណុចស្ទង់ទីតាំងសង្កាត់អូរឫស្សីក្រុងប៉ោយប៉ែតមានករណីចោរលួចរថយន្ត Mark Ford សេរីឆ្នាំ2017ដែលពាក់ស្លាកលេខបន្ទាយមានជ័យ27998ម្ចាស់ឈ្មោះថាសៅរាអាយុ37ឆ្នាំមុខរបរនាំចិញ្ចឹមត្រីទៅលក់នៅប្រទេសថៃដែលបច្ចុប្បន្នស្នាក់នៅភូមិកើតហេតុខាងលើនិងមានស្រុកកំណើតនៅស្រុកស្វាយជេខេត្តបន្ទាយមានជ័យក្រោយទទួលបានពាក្យបណ្ដឹងពីម្ចាស់រថយន្តដែលត្រូវចោលលួចលោកឧត្តមសនីតោសិតឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យបានដឹកនាំកម្លាំងចុះស្រាវជ្រាវនិងស្ទាក់ចាប់បានជនសង្ស័យនិងវត្ថុតាងនៅចម្ងាយប្រមាណ5គីឡូម៉ែត្រពីកន្លែងធ្វើសកម្មភាពពេលដែលជនសង្ស័យបានបើកឡានធ្លាក់ប្រឡាយឬទៅមុខឡើងរួចក្រោយខាត់ខ្លួនជនសង្ស័យនឹងនាំយកវត្ថុតាងមកកាន់អធិការនគរបាលក្រុងប៉ោយប៉ែតដើម្បីធ្វើការសាកសួរហើយនៅព្រឹកថ្ងៃទី6ខែមករាឆ្នាំ2023សមត្ថកិច្ចបានប្រគល់រថយន្តជូនដល់ម្ចាស់ដើមវិញបន្ថែមលើនេះលោកវរៈសនីឯកចៅសារៀនបានអំពាវនាវដល់ម្ចាស់រថយន្តគ្រប់រូបត្រូវមានការប្រុងប្រយ័ត្នមិនត្រូវធ្វើប្រហែសដោយករណីម្ចាស់រថយន្ត Ford ទុកចោលបែបនេះនោះឡើយបាទ
ប្រិមត្តនេះគឺតកតឹងនឹងករណីចោលលួចរថយន្តណាបាទអញ្ចឹងបានថាមានបោះទ្របបាទមេត្តាប្រុងប្រយ័ត្នបាទកុំធ្វើប្រហែសបាទប្រឆេះទុកចោលហើយម្ចាស់ណោះអត់នៅបាទអានេះចេះចាប់បានបាទចាប់មិនបានវាដឹងថាធ្លាយទៅដល់ណាណាអគុណប្រិមត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះបាទគុំមកកាន់ឆាណែលប្រូខេអេចអេពីសោញូទៀតហើយ បាទសំឡេងនៅអន្តបត្តិដកស្រង់ខ្លីៗចំនួន2មកជំរាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត់បត្តិទី1បរិះជាខ្មាន់កំភ្លើងបានបាញ់ប្រហារចិត្តដល់ក្របបណ្ដាលឲ្យយុវជនដឹកអីវ៉ាន់តាមអនឡាញ4នាក់រងរបួសធ្ងន់រួចបើករថយន្តគេចខ្លួនបាត់ស្រមោលអញមិនក៏សហាយខុសខើបលេសហេតុអីបានរហូតឈានដល់ការបាញ់ប្រហារគ្នាបែបនេះតើបានកំភ្លើងបាទមកពីណាបាទអាណាទៅបាទពាក្យថា ភូមិឃុំមានសវត្ថិភាពនោះដែលរឿងនេះបង្កឲ្យមានការភ្ញាក់ផ្អើលតែម្ដងបាទនៅរាជធានីភ្នំពេញណាបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ចូលរួមរំលែកទុកផងទីបំផុតកូនតូចម្ចាស់ដបទឹកដោះគោដល់កំសត់បានបាត់បង់ជីវិតទៅហើយម្ដាយបានត្រឹមតែពពាកទាំងក្តុកក្តួលបែបពីថាបាទថាយ៉ាងណាទៅបាទប្រិមិត្តបានដឹងហើយរឿងរ៉ាវប្រមាណថ្ងៃកន្លងមកមានការអនិច្ចអាសូរបាទទៅដល់គ្រួសារមួយដែលទើបតែបើក បាទតោចាញ់ពីមន្ទីរពេទ្យឆ្លងនៅស្ពានជ្រោយចង្វាត្រូវបានរថយន្តបរោះវ័យក្មេងម្នាក់ទំនងដូចជាសវឹងនោះបុកពីក្រោយវិញទៅហឹងបណ្ដាលឲ្យរងរបួសធ្ងន់បាទទាំង3នាក់ហើយកូនតូចនោះបាទក៏ធ្ងន់ដែររហូតដល់ឥឡូវនេះបាត់បង់ជីវិតទៅហើយគួរឲ្យសោកស្ដាយបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៃអត្ថបទទាំងពីរនេះដូចតទៅបរោះជាខ្មាន់កំភ្លើងបាញ់ប្រហារដប់ក្របបណ្ដាល បណ្ដាលឲ្យយុវជនជាអ្នកដឹកអីវ៉ាន់តាមអនឡាញ4នាក់រងរបួសធ្ងន់រួចបើករថយន្តគេចខ្លួនបាត់ស្រមោលក្នុងពេញយុវជនដឹកអីវ៉ាន់តាមអនឡាញ4រូបបានរងរបួសធ្ងន់ខណៈពេលជិះម៉ូតូតោះសម្ដីគ្នាជាមួយនឹងបរិះពីអ្នកទៀតធ្វើឲ្យជនដែកដល់និងខ្មាន់កំភ្លើងមិនស្គាល់អត្តសញ្ញាណបាញ់រះចិត្តដប់ក្របរួចបើករថយន្តគេចខ្លួនបាត់ស្រមោលដែលហេតុការណ៍ភ្នាក់ផ្អើលខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង1រំលងអធ្
ងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញយុវជនដែលរងរបួសមានឈ្មោះដូចខាងក្រោមទី1ម៉ាស់រាវិតភេទប្រុសអាយុ20ឆ្នាំមុខរបរជាអ្នកដឹកជញ្ជូនរងរបួសជើងទី2ឈ្មោះថាសិនប៉ៅគឹមភេទប្រុសអាយុ20ឆ្នាំមុខរបរជាអ្នកដឹកជញ្ជូនរងរបួសជើងខាងឆ្វេងនិងត្រគាកខាងឆ្វេងទី3ឈ្មោះថាសឿនសុភ័ក្រភេទប្រុសអាយុ22ឆ្នាំមុខរបរជាអ្នកដឹកជញ្ជូនរងរបួសជើងខាងឆ្វេងទី4ឈ្មោះថាខៀងលីគៀងភេទប្រុសអាយុ22ឆ្នាំមុខរបរជាអ្នកដឹកជញ្ជូនរងរបួសកែងដៃខាងស្ដាំបើយោងតាមការបញ្ជាក់ពីបរិះម្នាក់អះអាងថាខ្លួនជាជនរងគ្រោះបានប្រាប់ឲ្យដឹងថាមុនពេលកើតដោយរួចគាត់បានជិះម៉ូតូ Mazda NC 750មួយគ្រឿងពាក់ស្លាកលេខភ្នំពេញមួយ JR98 គត់ជិះដប់គ្នាជាមួយនឹងបរិះម្នាក់ទៀតពីក្រោយធ្វើដំណើរតាមបណ្ដោយផ្លូវ271ក្នុងទិសដៅពីត្បូងមកជើងគណៈដែលរួចគាត់បានជិះមកដល់ stop កែងផ្លូវ371ជាកន្លែងកើតហេតុស្រាប់តែមានយុវជន4នាក់នឹងម៉ូតូ4គ្រឿងដឹកអីវ៉ាន់តាមអនឡាញបានជិះលឿនមកពីក្រោយហើយក៏វាយជែងបណ្ដាលឲ្យមានការតសម្ដែងគ្នាមួយប្រាវធ្វើឲ្យភ្នាក់ងារដឹកជញ្ជូនជិះត្រឡប់ក្រោយដេញវាយភ្នាក់ងារបរិះពីរនាក់រហូតទៅដល់ stop ចំណោះជ្រូកក្បាលថ្នល់ស្រាប់តែភ្នាក់ងារដឹកអីវ៉ាន់តាមអនឡាញបានទាញដុំថ្មគប់ទៅលើបរិះពីរនាក់នោះបណ្ដាលឲ្យត្រូវចំជញ្ជឹងកធ្វើឲ្យមានឆ្នាំនិងរបួសផងដែរបន្ទាប់ពីមានការបតាយបតបគ្នាផ្អើលពេញផ្លូវរួចភ្លាមនោះស្រាប់តែមានបរិះម្នាក់ពុំដឹងថាបាក់ពួកខាងណានោះទេបានដកកំភ្លើងបាញ់រះចំនួន10គ្រាប់បណ្ដាលឲ្យត្រូវអ្នកដឹកអីវ៉ាន់ជញ្ជូនអនឡាញ4នាក់រងរបួសធ្ងន់ត្រូវដឹកបញ្ជូនទៅមន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់ភ្លាមៗបន្ទាប់ពីបាញ់រួចបរិះជាខ្មាន់កំភ្លើងនឹងជន់ដៃដល់បានបើករថយន្តគេចខ្លួនពីកន្លែងកើតហេតុបាត់តែម្ដងចំណែកឯបរិះពីរនាក់ទៀតអះអាងថាខ្លួនជាជនរងគ្រោះត្រូវបានសមត្ថកិច្ចឃាត់ខ្លួនមកសួរនាំបន្តនៅអធិការដ្ឋាននគរបាលខណ្ឌចំការមនបច្ចុប្បន្នបរិះថាខ្លួនជាជនរងគ្រោះរួមទាំងយុវជនដឹកអីវ៉ាន់អនឡាញម្នាក់ទៀតសមត្ថកិច្ចកំពុងតែធ្វើការសាកសួរបន្តនៅជំវិញករណីទុះអាវុធខាងលើនេះប្រិមិត្តនេះគេតាក់ទងនឹងករណីទុះអាវុធជាច្រើនក្របបាទដែល
bản đàm lục bì chùm lùa đặc kinh chôn được có bạc bò và chê chân mít rồi hốt đò tập biệt xong đây chân bàn thà ạ chê ạp chê sài nế và lợi ní con thà rôn rục bụt ngôn xa và ní xong nàng hai đà bánh ra lăng lơ rưu gò giang nàng bọc bánh tùm răng mà đâu nóng bánh năng thà giang nà ạ con bình mật cho mật chọp này ạ tập bạc ní hay dường mật tạm tàn này ạ tập bạc một tiết cho luôn một lệch tục phong tùy bằng phát con tôi mà cha tật đọc cô mà cha đọc tật đọc cô đọc cầm sát bàn bạch bóng chỉ vật ta hơi mà đáy bàn trông tại phố phía tàng đọc đồ tha nông bính chưa chạy tha bởi mật bục mạc bóng phá ôn chưa chả ơn chưa bị xe nạn để dùng lệch bằng tay trên cùng Facebook bàn chỉ vật thá các bị thay tìm bàn khai thân nụ cho nàm phí bọn phí bì miền hạt cá đỏ xa nụ thuật mũi bàn cát lăng trong phố cửa xa mùi nên từ ruộng mà nè ở dụ bị khái đôi lục rụp phòn phò lá bộ tàng tật phân nếch bạc mì thá con ấy tựa tài chanh bị bếch mân toàn bàn bà màn phòng có lục bòn lán bộ tàng cầm rau các bì mong bì nông nụ đá trong chữ thá bông ôn khá lạc nơi chăm khả mình tựa mẹ ní đài bàn chư hơi mình bị lạc tập hiếp bình chún tập chữ bá đài cài múc trong cậu bàn cho tự chụp cầu tốt đài tựa tài mình ở dụ mình đo nâng bị khái phòng nút đôi to tay mà đòn đầm bì riệp chóm ở kế từ tụ bán được cặp chị bán đồ trọng thời muối tăng tay pi từ tụ bán được cặp chị bán một nốt muối co miền sạp hiệp là ở xa làng vinh hai tớp tay pết ăn hình nhát ao chạy tránh pi mình tì pết cả vì thoải thoải ní tại chạy đòn ấy pết vô đồng na một mốc đo trầm spin trâu trường qua còn miền làn lịch sĩ sĩ tùm nơi một cứng bán bốc mô tô đáy mùi tôi tớp tay chỉ tránh pi mình tì pết bạn đã ở rộng rộng bột ngôn bẩm phong bác tam sạc phiếp cứ ai bị chôn mốc nâng ảnh dụng chỉ vật phong đài cứ mà đoàn hay mà đoàn tiệt côn nghĩa từ mớ nẹ đại đặc mùi pro cứ mà đáy bằng cát rộng bọc mùi tôi rung tàng bộ rộng nẹ tiết rộng rộng bột ngôn tàng ó đau dân không tịch nà nhóm tựa tài tự tù bán tha mà đài kế bàn chụp nế vinh ấy lớ nhóm tựa tài chuối ở mà đài côn kế bàn chụp nế vinh ấy lớ bài chì lán mình mệt tá dục ảnh dụng chỉ vật nế xo dạng nam bánh ở hôn bậc đọc bệnh hình mùi tôi trời bàn bình chung từ sừng cổ bản toán nơi bình tìm bếp chứ mùi nâng lục dây rộng bọc luôn đã trời bàn tạ tốn từ ao chùi mờ cháu nơi bếp xa chạch mây chống biên tài ạ thị thàn ở mùi xlòng phót nơi cổ nơi phòng chó dạy chong krak nhóm xôm ọ cún đo nạ tầng ọc ní đáy bàn dục chạch tục đá bồn tèm bọc đọc đây ảnh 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 số cho ruông chùi đo từ ruộng bản nạn đi ngay tì bàm khai thân út nam bì bàn phì bì trong nay ai mà xoay mình này dục mong chạch đọc lục phòn phò lá bạp đầm nắng đo xa nụ thuật mùi bí trí ruộng tội dục ní ở đằng tha tì bầm phót kê xa lạp hai nửa môn đi bằng cốm xu bàn buồn giúp tùm rộng đạch cho con giúp thằng ai tì bầm bây khai thân út nam bì bàn phì bì mặt đại tử ruộng bán trâm bằng tò bạp tèng tập phân hệ rời liên rồi lòng tha nhóm phót hai môn đi bằng tích giúp tự thuộc bấn nữ ai vọt bây bật này kì tệ tường đang đồng đăng đọc của ai sọc đáy đang rộn thuật chết tự ruộng tự tài dụ bị khai tự bàn của nạ trả cho và hốt đó là sạp bạch bằng chữ vật của ai sô và khi chọn ruộng đài và to su rồi hốt đó bàn bốn tháng ngày bốn dụng ná hãy cầm cụ bệnh dẫn của chui dòng cụ và ọt là tập hiệp tới hai thập mệnh và chữ vật khi tự ọt mình cụ sơ hay dân không thể cho bạp nâng chặt vị thiên đại ca từ lời bà rõ đại bạc bò bằng con ông. Ở cuốn bệnh bật tù rạp cả tạm đa nơi ăn tập bạc lây lây từng bình này.